there. Subscribe to my channel. And also press បាទអញ្ញាតគបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ប្រុសខេអភិសរញទៅហើយបាទសូមលើកនៅអត្ថបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1បាទតកតងនឹងករណីគ្រោះថ្នាក់ចរាចរណ៍ទៀតហើយដែលមានចំណងជើងថាចៅប្រុសជិះម៉ូតូទៅធ្វើបន្សពឲ្យជីដូនត្រូវរត់ជន់ដឹកដីកិនស្លាប់យ៉ាងអាសូរនៅក្រុងប៉ោយប៉ែតបាទប្រិមិត្តនេះគឺតកតងនឹងដំណឹងបាទទុកជន់ទុកណាបាទចៅប្រុសថាទៅបន្សពលោកយាយនៅឯខេត្តណោះបាទជាមកជួបរឿងរ៉ាវបាទស្លាប់ខ្លួនឯងយ៉ាងអាសូរបែបនេះបាទទៅទៀតយើងមកតាមដានមើលថាតើយ៉ាងណាអត្ថបទទី2លើកនេះបរោះដែលល្បីថាមានប្រពន្ធដល់ទៅ12នាក់មានកូននិងចៅច្រើនអ្នកបានសម្រេចចិត្តឈប់បង្កើតកូនចៅទៀតហើយបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយដូចជាជនជាតិអូកាន់ដាបាទបរោះអូកាន់ដាណាបាទមានប្រពន្ធដល់ទៅ12នាក់ឯណោះអាច្រើនមែនតើដែលមានកូនដល់ទៅបាទជាង100នាក់ហើយចៅជាង500នាក់បាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅចៅប្រុសជិះម៉ូតូទៅធ្វើបុណ្យសពឲ្យជីដូនត្រូវរថយន្តដឹកដីកិនស្លាប់នៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបរិះម្នាក់បើកម៉ូតូទៅធ្វើបុណ្យសពឲ្យលោកយាយត្រូវរថយន្តដឹកដីកិនស្លាប់នៅតាមដងផ្លូវដែលហេតុការខាងលើនេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 8:30 នាទីព្រឹកនៃថ្ងៃទី1ខែមករាឆ្នាំ2023នៅលើផ្លូវជាតិលេខ5នៅខាងកើតរង្វង់មូល58ចម្ងាយ100ម៉ែត្រក្នុងភូមិស្ទឹងបត់សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតនគរបាលចរាចរណ៍ក្រុងប៉ោយប៉ែតបានប្រាប់ថាជនរងគ្រោះឈ្មោះថាលោះតិនភេទប្រុសអាយុ22ឆ្នាំមុខរបរជាកម្មករលើកអីវ៉ាន់ស្នាក់នៅក្នុងគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតសមត្ថកិច្ចបានបន្ថែមថាបើតាមក្រុមមិត្តភ័ក្ដិដែលធ្វើដំណើរតាមក្រោយម៉ូតូជនរងគ្រោះបានបញ្ជាក់ថាមុនពេលកើតហេតុគឺឃើញជនរងគ្រោះខាងលើបានបើកបរម៉ូតូម្នាក់ឯងម៉ាក់វីវប៉ខៀវគ្មានស្លាកលេខបើកបរទិសដៅពីលេខទៅកើតគោលបំណងទៅធ្វើបុណ្យសពឲ្យលោកយាយដែលបានស្លាប់កាលពីយប់ថ្ងៃទី31ខែធ្នូឆ្នាំ2022នៅភូមិអូកេះឃុំទួពងរោស្រុកម៉ាឡេឡៃខេត្តបន្ទាយមានជ័យពេលទៅដល់កន្លែងកើតហេតុជនរងគ្រោះបានបើកម៉ូតូដួលចំពេលរថយន្តដឹកដីមកពីក្រោយក៏កិនបែកក្បាលស្លាប់តែម្ដងសមត្ថកិច្ចបានបន្ថែមថាក្រោយពីកើតហេតុជនរងគ្រោះត្រូវបានក្រុមសាច់ញាតិដឹកយកសពទៅធ្វើបុណ្យជាមួយនឹងសពយាយនៅភូមិអូកេះឃុំទួពងរោស្រុកម៉ាឡេឡៃខេត្តបន្ទាយមានជ័យតាមប្រពៃណីតែម្ដងចំណែកឯរថយន្តបង្កសមត្ថកិច្ចកំពុងតែធ្វើការស្រាវជ្រាវតាមចាប់បេះប្រេះវិតនេះគឺតាក់ទងនឹងករណីដ៏គួរឲ្យរន្ធត់ណាស់បាទទុកជន់ទុកណាថាមកបន់សពលោកយាយដែលលោកយាយបានស្លាប់កាលពីថ្ងៃទី31បែរជាខ្លួនឯងបាទត្រូវស្លាប់នៅថ្ងៃទី1បាទដោយសារតែគ្រោះថ្នាក់ចរាចរណ៍បាទដូច្នេះហើយមេត្តាបើកបរបាទបង្កើនការប្រុងប្រយ័ត្នខ្ពស់កំបើកបបាទល្មើសល្បឿនបាទលឿនពេកអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតលើកនេះបរោះដែលល្បីថាមានប្រពន្ធដល់ទៅ12នាក់មានកូននិងចៅជាច្រើននាក់បានសម្រេចចិត្តឈប់បង្កើតកូនទៀតហើយអូកងដាទីបំផុតកសិករជនជាតិអូកងដាម្នាក់មានប្រពន្ធសរុប12នាក់មានកូន102នាក់និងចៅដល់ទៅ568នាក់បានសម្រេចចិត្តឈប់បន្ថែមសមាជិកក្នុងគ្រួសាររបស់គាត់ទៀតហើយដោយសារតែមានបញ្ហាហិរញ្ញវត្ថុនេះបើយោងតាមប្រភពពីសារព័ត៌មានដេសានបានចេញផ្សាយកាលពីថ្ងៃទី27ខែធ្នូកន្លងទៅនេះលោកមូសាហាសាយ៉ាអាយុ67ឆ្នាំបានសុំប្រពន្ធរបស់គាត់ដើម្បីប្រើពិធីពជាកំណើតដើម្បីអាចមានលទ្ធភាពទិញម្ហូបអាហារសម្រាប់ចិញ្ចឹមបីបាច់សមាជិកគ្រួសារទាំងអស់លោកបាននិយាយថាប្រាក់ចំណូលរបស់ខ្ញុំកាន់តែទាបនៅប្រមាណឆ្នាំមកនេះដោយសារតែតម្លៃនៃការចាយវាយរស់នៅប្រចាំថ្ងៃឡើងថ្លៃហើយគ្រួសាររបស់ខ្ញុំកាន់តែមានសមាជិកច្រើនទៅច្រើនទៅពលគឺមានការរិះគន់អំពីរឿងមានប្រពន្ធនិងកូនច្រើនបែបនេះលោកហាសាយ៉ាបាននិយាយថាខ្ញុំបានរៀបការជាមួយនារីម្នាក់តបមកម្នាក់ហើយម្នាក់ទៀត
តើបរោះអាចស្កប់ចិត្តនឹងនារីម្នាក់ដោយរបៀបណាទៅលោកហាសាយ៉ានិងគ្រូសាររបស់គាត់រស់នៅក្នុងតំបន់លូសាការនៃអូហ្គង់ដាដោយនៅទីនោះពហុកប៉ុនភាពគឺស្របច្បាប់គាត់បានយល់ថាប្រពន្ធគាត់ទាំងអស់រស់នៅក្នុងផ្ទះតែមួយដូច្នេះគាត់អាចតាមដានពួកគាត់ដោយបញ្ឈប់ពួកគាត់ពីការលួចលាក់ជាមួយនឹងបរិសេនទៀតប្រពន្ធចុងក្រោយរបស់ហាសាយ៉ាមាន មានឈ្មោះថាសូឡៃកាដែលជាម្ដាយរបស់កូនចំនួនប្រាំមួយនាក់របស់គាត់បាននិយាយថាខ្ញុំមិនមានកូនទៀតទេខ្ញុំបានឃើញស្ថានភាពប្រាក់ចំណូលមិនល្អហើយឥឡូវនេះខ្ញុំកំពុងបានលេបថ្នាំពន្យាកំណើតប៉ុន្តែថ្នាំពន្យាកំណើតគឺមានភាពចម្រូងចម្រាសនៅទីនេះហើយជារឿយៗត្រូវបានសាបភ្ជាប់ទៅនឹងភាពមិនច្បាស់លាស់យ៉ាងច្រើនផងដែរប្រហែល1ភាគ3នៃកូនរបស់លោកសាហាយ៉ាដែលមានអាយុចន្លោះពី 6 ទៅ56ឆ្នាំរស់នៅជាមួយគាត់ក្នុងកសិដ្ឋានលក្ខណៈគ្រួសារកូនពៅរបស់គាត់មានអាយុ6ឆ្នាំខណៈកូនចាស់ជាងគេរបស់គាត់មានអាយុ56ឆ្នាំដែលចាស់ជាងប្រពន្ធចុងរបស់គាត់ប្រហែល20ឆ្នាំបច្ចុប្បន្នលោកហាសាយ៉ាមិនអាចបន្តធ្វើភារកិច្ចបានទៀតនោះទេដោយសារតែមានវ័យកាន់តែចាស់ហើយសុខភាពក៏មិនល្អផងដែរ ដែលបញ្ហានេះបានធ្វើឲ្យប្រពន្ធពីអ្នករបស់គាត់សម្រេចចិត្តចាកចេញពីគ្រួសារដោយសារតែសម្ពាធនៃបញ្ហាហិរញ្ញវត្ថុក្នុងគ្រួសារបែបប្រិមិត្តនេះគឺតាក់ទងនឹងបរិយាជនជាតិហង្កាដាម្នាក់មានកូនបាត់ដល់ទៅ100នាក់ជាងហើយចៅដល់ទៅ500នាក់ជាងបាទច្រើនមែនតើចេះតែមានតែម្ដងណាមានរឿងផ្លែកផ្លែងយ៉ាងដែរអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទបាទខ្លីទាំងពីរនេះ